Elia HIV Combo គឺជាការធ្វើតេស្ត in vitro ចាក់តាមសរសៃដែលអាចមើលដោយភ្នែកសម្រាប់ការរៀបរកក្នុងពេលដំណើរគ្នានៅវីរុសបំផ្លាញប្រព័ន្ធការពីរាងកាយមនុស្សប្រភេទ Antigen 1P24 និង Anticorps HIV ប្រភេទទី1និងប្រភេទទី2ក្នុងសេរ៉ូម plasma ការជួសឈាមពីចុងម្រាមដៃឬការយកសំណាក់ឈាមតាមសរសៃឈាមប្រអប់តេស្ត Elia HIV Combo នីមួយៗមានកញ្ចប់អាលុយមីញ៉ូមគ្រប់មាត់ដែលផ្ទុកនៅបន្ទះតេស្ត Elia HIV Combo បន្ទះនីមួយៗមាន10តេស្តដែលអាចបំបែកចេញពីគ្នាតាមរយៈការហែកតាមខ្សែបន្ទាត់ដែលមានស្នាមសម្រាប់ហែកសន្លឹកធ្វើតេស្តនីមួយៗមានគម្របមួយដែលត្រូវបានដកចេញសម្រាប់ដាក់ដំណាក់ឈាមនិងបង្ហាញរូបភាពលទ្ធផលតេស្តកញ្ចប់ថ្នាំសម្ងួតនិងក្រដាសណែនាំពីរបៀបប្រើប្រាស់ក្នុងប្រអប់ក្នុងនោះមានបំពង់ EDTA សម្រាប់យកសំណាក់ឈាមនិងផ្ទេរសំណាក់ឈាមពីមេរៀមដៃហើយនឹងទឹក Chef Buffer ដែលប្រើសម្រាប់សំណាក់ឈាមបន្ទះទេត្រូវរក្សាទុកនៅសីតុណ្ហភាពពី2ទៅ30អង្សាឬពី36ទៅ86ដឺក្រេ Fahrenheit រហូតដល់កាលបរិច្ឆេទផុតកំណត់ដើម្បីអនុវត្តការធ្វើតេស្តនេះអ្នកនឹងត្រូវការនាឡិកាកំណត់ម៉ោងបំពង់យកសំណាក់ឈាម EDTA ស្រោមដៃសម្រាប់ប្រើតែម្ដងធុងសំណល់គ្រោះថ្នាក់ជីវសាស្ត្រសំឡេងអាកុលទឹកថ្នាំសម្លាប់មេរោគនិងទឹក Chest Buffer បើកថង់អាលុយមីញ៉ូមដែលមានបន្ទះតេស្ត Elia HIV Combo ដកសន្លឹកធ្វើតេស្តតាមចំនួនដែលចង់បានចេញពីបន្ទះតេស្តទាំង10ដោយបត់រួចហែកនៅត្រង់ស្នាមសម្រាប់ហែកការដកសន្លឹកធ្វើតេស្តគួរតែចាប់ផ្ដើមពីខាងស្ដាំនៃសន្លឹកដើម្បីការពារលេខកូដដែលបង្ហាញនៅផ្នែកខាងឆ្វេងនៃសន្លឹកដាក់សន្លឹកធ្វើតេស្តដែលមិនប្រើទៅដាក់ក្នុងថង់អាលុយមីញ៉ូមវិញហើយបិទកញ្ចប់ដោយគប់មាត់ត្រូវគប់បិទមាត់ថង់ដោយប្រុងប្រយ័ត្នដើម្បីកុំឲ្យបន្ទះតេស្តប៉ះត្រូវសំណើមជុំវិញក្នុងកំឡុងពេលរក្សាទុកត្រូវរក្សាទុកបន្ទះតេស្តទាំងមូលនិងសន្លឹកធ្វើតេស្តដែលមិនប្រើទៅដាក់ក្នុងថង់អាលុយមីញ៉ូមវិញដែលមានកញ្ចប់ថ្នាំសម្ងួតប៉ុណ្ណោះដកគម្របការពារតេស្តចេញការធ្វើតេស្តគួរតែធ្វើឡើងភ្លាមៗបន្ទាប់ពីដកគម្របការពារចេញពីសន្លឹកធ្វើតេស្តដាក់សន្លឹកធ្វើតេស្តនៅលើផ្ទៃរៀបស្មើសម្អាតម្រាមដៃរបស់អ្នកជំងឺដោយប្រើទឹកថ្នាំសម្លាប់មេរោគទុកម្រាមដៃឲ្យស្ងួតល្អឬជូតសម្ងួតដោយប្រើសំឡីអាកុលដោយប្រើម្ជុលជួសឈាមដែលអាចចេញឈាម50មីក្រូលីត្រជួសឲ្យចំកណ្ដាលម្រាមដៃហើយជូតឈាមមួយដំណក់ចេញដំបូងដោយប្រើស្បៃស្អាតមិនត្រូវសង្កត់ចុងម្រាមដៃដើម្បីឲ្យឆាប់ចេញឈាមឡើយយកសំណាក់ដំណក់ឈាមទី2ដោយកាន់បំពង់ដាក់សំណាក់ឈាមផ្ដេកហើយដាក់ចុងបំពង់ដាក់សំណាក់ឈាមប៉ះនឹងសំណាក់ឈាមឈាមនឹងហូរពេញបំពង់នេះដោយស្វ័យប្រវត្តិរក្សាទីតាំងនេះរហូតទាល់តែសំណាក់ឈាមហូរបានទៅដល់ចន្លោះបន្ទាត់សម្គាល់ទាំងពីររួចឈប់តម្រង់ចុងបំពង់ដែលដាក់សំណាក់ឈាមឲ្យត្រូវនឹងបន្ទះដាក់សំណាក់ដែលសម្គាល់ដោយសញ្ញាព្រួញជៀសវាងកុំឲ្យមានពពុះខ្យល់រងចាំរហូតដល់ឈាមទាំងអស់ត្រូវបានផ្ទេរពីបំពង់ដាក់សំណាក់ឈាមទៅបន្ទះសំណាក់មិនត្រូវលើកបំពង់ដាក់សំណាក់ឈាមចេញមុនពេលឈាមទាំងអស់ត្រូវបានផ្ទេរឡើយពពុះអាចកើតមានដែលនឹងរារាំងដល់ការផ្ទេរសំណាក់ពេញលេញបន្តទឹក Chest Buffer មួយដំណក់ទៅលើបន្ទះសំណាក់បោះចោលបំពង់ដាក់សំណាក់ឈាមសន្លឹកធ្វើតេស្តនិងសម្ភារៈតេស្តផ្សេងៗដែលបានប្រើរួចទៅក្នុងធុងសំណល់គ្រោះថ្នាក់ជីវសាស្ត្រអានលទ្ធផលតេស្តនៅចន្លោះពី20ទៅ40នាទីបន្ទាប់ពីបន្ថែមសំណាក់រួចមិនត្រូវអានលទ្ធផលបន្ទាប់ពី40នាទីឡើយការបកស្រាយលទ្ធផលតេស្តមានប្រតិកម្មអង់ទីកัวគំនូសត្រួតពិនិត្យពណ៌ក្រហមលិចឡើងក្នុងតំបន់ត្រួតពិនិត្យហើយគំនូសអង់ទីកัวពណ៌ក្រហមលិចឡើងនៅក្នុងតំបន់តេស្តខាងក្រោមនៃសន្លឹកធ្វើតេស្តអង្គតង់ស៊ីតេនៃអង់ទីកัวនិងបន្ទាត់ត្រួតពិនិត្យអាចប្រែប្រួល
ការមើលឃើញបន្ទាត់ពណ៌ក្រហមទាំងនៅក្នុងតំបន់ត្រួតពិនិត្យនិងតំបន់តេស្តខាងក្រោមមិនថានៅកម្រិតអង្គង់ស៊ីទេណាក៏ដោយត្រូវបានចាត់ទុកថាមានប្រតិកម្មលទ្ធផលតេស្ត reactive មានន័យថាអង់ទីកូ HIV 1ឬ HIV 2ត្រូវបានរកឃើញនៅក្នុងសំណាក់នេះលទ្ធផលតេស្តនេះត្រូវបានបកស្រាយថាវិជ្ជមានដំបូងសម្រាប់អង់ទីកូ HIV 1និង HIV 2អង់ទីសែនគំនូសត្រួតពិនិត្យពណ៌ក្រហមលេចឡើងនៅក្នុងតំបន់ត្រួតពិនិត្យហើយគំនូសអង់ទីសែនពណ៌ក្រហមលេចឡើងនៅក្នុងតំបន់តេស្តខាងលើផ្ទៃនៃសន្លឹកតេស្តអង្គង់ស៊ីទេនៃអង់ទីសែននិងបន្ទាត់ត្រួតពិនិត្យអាចប្រែប្រួលការមើលឃើញគំនូសពណ៌ក្រហមទាំងនៅក្នុងតំបន់ត្រួតពិនិត្យនិងតំបន់តេស្តខាងលើមិនថានៅកម្រិតអង្គង់ស៊ីទេណាក៏ដោយត្រូវបានចាត់ទុកថាមានប្រតិកម្មលទ្ធផលតេស្តមានប្រតិកម្មមានន័យថាអង់ទីសែន HIV 1 P24 ត្រូវបានរកឃើញនៅក្នុងសំណាក់ឈាមលទ្ធផលធ្វើតេស្តដែលវិជ្ជមានដំបូងសម្រាប់អង់ទីសែន HIV 1 P24 ក្នុងករណីមិនមានប្រតិកម្មសម្រាប់អង់ទីកូ HIV 1ឬ HIV 2អាចបង្ហាញអំពីការឆ្លងមេរោគ HIV 1ស្រួចស្រាលក្នុងខ្លួនបុគ្គលធ្វើតេស្តក្នុងករណីនេះការឆ្លងមេរោគ HIV 1ស្រួចស្រាលត្រូវបានសម្គាល់ពីការឆ្លង HIV 1ដំបូងដែលមានអង់ទីកូការពារ HIV 1មានប្រតិកម្មអង់ទីកូនិងអង់ទីសែនហើយគំនូសអង់ទីកូពណ៌ក្រហមលេចឡើងក្នុងតំបន់ត្រួតពិនិត្យខាងក្រោមហើយគំនូសអង់ទីសែនពណ៌ក្រហមលេចឡើងក្នុងតំបន់ត្រួតពិនិត្យខាងលើអង្គង់ស៊ីទេនៃអង់ទីកូអង់ទីសែននិងបន្ទាត់ត្រួតពិនិត្យអាចប្រែប្រួលការមើលឃើញនៅគំនូសពណ៌ក្រហមណាមួយក្នុងតំបន់ត្រួតពិនិត្យនិងតំបន់តេស្តខាងក្រោមនិងតំបន់តេស្តខាងលើមិនថានៅកម្រិតអង្គង់ស៊ីទេណាក៏ដោយត្រូវបានចាត់ទុកថា reactive លទ្ធផលតេស្តនេះត្រូវបានបកស្រាយថាមានប្រតិកម្មសម្រាប់អង់ទីកូ HIV 1និងឬ HIV 2និងអង់ទីសែន HIV 1 P24 គ្មានប្រតិកម្មគំនូសត្រួតពិនិត្យពណ៌ក្រហមលេចឡើងនៅក្នុងតំបន់ត្រួតពិនិត្យនៃសន្លឹកធ្វើតេស្តហើយគ្មានគំនូសអង់ទីកូឬអង់ទីសែនពណ៌ក្រហមនៅតំបន់តេស្តខាងក្រោមនិងតំបន់ធ្វើតេស្តខាងលើរៀងគ្នានៃសន្លឹកធ្វើតេស្តលទ្ធផលតេស្តគ្មានប្រតិកម្មមានន័យថាអង់ទីកូ HIV 1ឬមេរោគ HIV 2និងអង់ទីសែន HIV 1 P24 មិនត្រូវបានរកឃើញនៅក្នុងសំណាក់នោះទេលទ្ធផលមិនត្រឹមត្រូវគ្មានគំនូសត្រួតពិនិត្យបើគ្មានគំនូសត្រួតពិនិត្យពណ៌ក្រហមនៅក្នុងតំបន់ត្រួតពិនិត្យនៃសន្លឹកធ្វើតេស្តទេទោះបីជាគំនូសពណ៌ក្រហមលេចឡើងក្នុងតំបន់ត្រួតពិនិត្យខាងក្រោមឬតំបន់តេស្តខាងលើនៃសន្លឹកធ្វើតេស្តក៏ដោយក៏លទ្ធផលនេះមិនត្រឹមត្រូវដែរប្រសិនបើបញ្ហានេះនៅតែបន្តកើតមានឡើងសូមទំនាក់ទំនងជំនួយបច្ចេកទេសអេលីយ៉ា